អាហារសម្បូរទៅដោយកាបូនីត្រាតអ្វីខ្លះល្អចំពោះសុខភាពពិតណាស់ដែលការទទួលទានអាហារសម្បូរដោយកាបូនីត្រាតច្រើនលើសអាចបណ្ដាលឲ្យកើនទម្ងន់និងជះឥទ្ធិពលដល់កម្រិតជាតិស្ករក្នុងឈាមទោះជាយ៉ាងណាមិនមែនគ្រប់អាហារដែលសម្បូរទៅដោយកាបូនីត្រាតទាំងអស់សុទ្ធតែមិនល្អចំពោះសុខភាពឡើយថ្ងៃនេះ website sukhaphiep.com.kh ក៏នឹងបានបង្ហាញឲ្យដឹងពីអាហារដែលសម្បូរទៅដោយកាបូនីត្រាតដែលល្អចំពោះសុខភាពទី1មើមដំឡូងមើមដំឡូងក្រៅពីកាបូនីត្រាតដំឡូងផ្អែមក៏មានផ្ទុកទៅដោយសម្បូរទៅដោយសារធាតុចិញ្ចឹមដែលល្អចំពោះសុខភាពដំឡូងផ្អែមក៏ជាប្រភពដ៏ប្រសើរនៃវីតាមីន C ដែលរាងកាយត្រូវការជាចាំបាច់ដើម្បីពង្រឹងប្រព័ន្ធភាពស៊ាំនិងសុខភាពស្បែកលើសពីនេះទៅទៀតដំឡូងផ្អែមក៏មានសារធាតុ beta carotene ដែលល្អចំពោះសុខភាពភ្នែកផងដែរទី2សណ្ដែកខ្មៅសណ្ដែកខ្មៅក្រៅពីមានផ្ទុកសម្បូរទៅដោយជាតិដែកក៏ដូចជាជាតិសរសៃនៃប្រូតេអ៊ីនហើយនោះសណ្ដែកខ្មៅក៏ផ្ដល់ថាមពលដល់រាងកាយក្នុងទម្រង់ជាជាតិម្សៅដែលធ្វើឲ្យរាងកាយក្លាយទៅជាប្រភពនៃកាបូនីត្រាតដែលល្អប្រសើរសម្រាប់អ្នកជំងឺទឹកនោមផ្អែមឬអ្នកដែលកំពុងតែមានបញ្ហាជាតិស្ករក្នុងឈាមឡើងខ្ពស់ទី3មើមថៃឆៃថាវក្រហមមើមឆៃថាវក្រហមកុំភ្លេចរួមបញ្ចូលមើមឆៃថាវក្រហមក្នុងរបបអាហារប្រចាំថ្ងៃដើម្បីរក្សាបាននូវសុខភាពល្អប្រសើរមើមឆៃថាវក្រហមមានផ្ទុកសារធាតុ intranas ដែលคล้ายទៅជា nitric oxid ពេលចូលទៅដល់ក្នុងរាងកាយហើយnitric oxid មានប្រសិទ្ធភាពបញ្ចុះសម្ពាធឈាមទប់ស្កាត់ហានិភ័យនៃជំងឺគាំងបេះដូងនិងជំងឺដាច់សរសៃឈាមនៅក្នុងខួរក្បាលទី4សណ្ដែកពពក់លែលុំសណ្ដែកពពក់លែជុំមានរួមមានសណ្ដែកដីសណ្ដែកខៀវសណ្ដែកក្រហមជាដើមក្រៅពីមានផ្ទុកសម្បូរទៅដោយកាបូនីត្រាតវាក៏ជាប្រភពដ៏ល្អបំផុតនៃជាតិសរសៃផងដែរហើយជាតិសរសៃជួយទប់ស្កាត់បញ្ហាទល់លាមកសម្រាប់ទម្ងន់បញ្ចុះជាតិស្ករនៅក្នុងឈាមជំងឺបេះដូងនិងជំងឺមហារីកពោះវៀនធំម្យ៉ាងវិញទៀតសណ្ដែកពពក់លែជុំក៏មានផ្ទុកសម្បូរទៅដោយប្រូតេអ៊ីនដែលចាំបាច់សម្រាប់សុខភាពសាច់ដុំការផលិតអរម៉ូននិងរក្សាសុខភាពស្បែកក្រចកក៏ដូចជាសក់ឲ្យរឹងមាំផងដែរទី5ផ្លែចេកក្រៅពីកាបូនីត្រាតផ្លែចេកមានផ្ទុកសម្បូរទៅដោយបូតាស្យូមដែលជួយបញ្ចុះសម្ពាធឈាមលើសពីនេះទៅទៀតការទទួលទានផ្លែចេកក៏អាចផ្ដល់ឲ្យរាងកាយនូវជាតិម៉ាញ៉េស្យូមដែលជួយទប់ទល់អាការៈបេះដូងលោតញាប់ថប់បារម្ភនិងគេងមិនលក់ផងដែរទី6ផ្លែក្រូចផ្លែក្រូចក្រូចក៏ជាអាហារសម្បូរទៅដោយប្រូកាបូនីត្រាតផងដែរផ្លែឈើនេះជាអាហារសុខភាពល្អមួយដែលមានផ្ទុកទៅដោយសម្បូរទៅដោយវីតាមីន C ដែលជាចាំបាច់សម្រាប់សុខភាពប្រព័ន្ធស៊ាំនិងស្បែកទោះជាយ៉ាងណាក៏ដោយក្រូចក៏ជាប្រភពដ៏ប្រសើរនៃកាល់ស្យូមបូតាស្យូមម៉ាញ៉េស្យូមវីតាមីន A និងវីតាមីន B6 ផងដែរទី7ផ្លែប៉ោមមានផ្ទុកកាបូនីត្រាតពី13ទៅ 15% ក្រៅពីនេះផ្លែប៉ោមក៏ជាប្រភពនៃវីតាមីននិងជាតិរ៉ែព្រមទាំងសារធាតុប្រឆាំងអុកស៊ីតកម្មការទទួលទានផ្លែប៉ោមអាចផ្ដល់អត្ថប្រយោជន៍ច្រើនចំពោះសុខភាពរួមទាំងបញ្ចូលការជួយគ្រប់គ្រងកម្រិតជាតិស្ករក្នុងឈាមនិងកាត់បន្ថយហានិភ័យនៃជំងឺគាំងបេះដូង